បាទសួស្តីបងប្អូនមកខ្ញុំមកមើលការចាំត្រីលក្ខណៈគ្រួសារចាំនំតង់បាទតនៅស៊ីមានតនៅស៊ីកូនត្រីក្រាញ់ទឹកដាក់អត់សូវមកហ៊ានស៊ីបងប្អូនឃើញទេបងមកក្រាញ់ខ្ញុំមកក៏វាស៊ីដាក់បានប៉ុន្មានថ្ងៃ2ថ្ងៃច្រើនណាស់មកមើលកាលមកវាធំអាសាទៅនោះដែរបាទចំណាយស៊ីលោស៊ីច្រើនណាស់នេះដាក់ប៉ុន្មានរយហ្នឹងមក1000តង់ត្រីក្រាញ់ពេញណាស់1000ក្បាលបងប្អូនតង់ប៉ុណ្ណឹងពីម៉ែត្រ4ម៉ែត្រអមឡៃហាពួកហ្នឹងស្រោតស្រោតទៅការឲ្យចំណៃដាក់ចំណៃឲ្យស៊ីព្រោះឯត្រីយើងចាំចាំក្នុងតង់យ៉ាងវាអត់អាចរកចំណៃស៊ីក្រៅបានយើងមានតែទិញចំណីឲ្យវាស៊ីទេដាក់1000ក្បាលច្រើនណាស់តង់នៅក្រោមដើមឈើដាក់មែនទើបដាក់អង្រាក៏ទើបដាក់ហីគេស្រីក្រាញ់ស្រួតណាស់ទិញពីណាគេអត់ដឹងទិញពីណាគេគឺគុនក៏គ្របសบายដែរកូនត្រីធំធំណាស់នេះទៅយកមកបលែងបាន2ថ្ងៃហ្នឹងបងអញ្ចឹងមិនដឹងថាយុគមានខែតែមើលយើងនឹងតាមដានបន្តទៀតទាំងអស់គ្នាចាំលក្ខណៈគ្រួសារច្រើន1000ក្បាលមើលទៅច្រើនធំតិចប្រហែលជាទៀតទៅកាងណាអត់បាទថ្ងៃហ្នឹងរាមាមណា